ស្ដីប្រិយមិត្តទីស្លាញ់របស់ក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំ Sinex នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍អតិថិជនរបស់ក្រុមហ៊ុន Sunsimexco របស់យើងទាំងអស់គ្នាឲ្យមកដឹងពីលក្ខណៈពិសេសដែលមាននៅលើម៉ាស៊ីនបោក Model T របស់យើងមួយប្រភេទដែលមានទំហំ13គីឡូនិងមានលេខ Model T2513VSAM7 ដែលម៉ាស៊ីនបោក Model មួយនេះគឺមានលក្ខណៈពិសេសដូចជាវាមានបំពាក់ជាមួយនឹងបច្ចេកវិទ្យា Smart Inverter ដែលជួយឲ្យការសន្សំសំចៃភ្លើងបានកាន់តែច្រើនជាងមុនរហូតដល់ 36%ម៉ាស៊ីនបោកគក់មួយនេះគឺដំណើរការដោយម៉ូទ័រសុទ្ធមិនប្រើប្រាស់ខ្សែពានដែលជួយឲ្យការបោកគក់មានសំឡេងកាន់តែស្ងាត់ល្អមិនមានសំឡេងរំខានទោះជាលោកអ្នកធ្វើការបោកគក់នៅពេលយប់ក៏ដោយជាមួយនឹងបច្ចេកវិទ្យា Turbo Tram គឺជាបច្ចេកវិទ្យាដ៏ទំនើបមួយដែលជួយជំរុញឲ្យទឹកឆាប់ជ្រាបចូលសាច់ក្រណាត់បានលឿនជួយបំបែកពពុះសាប៊ូដែលធ្វើការបោកគក់ដោយចលនាធំនិងបាតធំវិលបញ្ច្រាស់គ្នាដែលជួយបន្ថែមឲ្យការបោកគក់កាន់តែមានប្រសិទ្ធភាពនិងស្អាតជាងមុនបន្ថែមពីនេះម៉ាស៊ីនបោកមួយនេះក៏មានបំពាក់ជាមួយនឹងមុខងារ Auto Restart ដែលមុខងារ Auto Restart មួយនេះគឺមានតួនាទីបោកគក់បន្តនៅពេលដែលមានការដាច់ភ្លើងឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែធ្វើការបោកគក់នៅមុខងារលាងជម្រះទឹកសាប៊ូស្រាប់តែមានការដាច់ភ្លើងនៅពេលដែលភ្លើងត្រឡប់មកវិញម៉ាស៊ីនបោកមួយនេះនឹងធ្វើការបោកគក់បន្តនៅមុខងារលាងជម្រះទឹកសាប៊ូនេះរហូតដល់បញ្ចប់មុខងារបើយើងក៏លេចមកមើលជាមួយនឹងម៉ាស៊ីនបោកមួយនេះវិញយើងឃើញថាទ្វារគឺជាប្រភេទអូតូដែលងាយស្រួលនៅក្នុងការបិទបើកនិងប្រើប្រាស់សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានជាមួយនឹងម៉ាស៊ីនបោកស៊េរីថ្មីទំហំ13គីឡូ Model T មួយនេះបងប្អូនទាំងអស់គ្នាអាចធ្វើការរកទិញបាននៅគ្រប់បណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco ទូទាំង27សាខាសូមអរគុណជួបគ្នានៅវីដេអូក្រោយ